សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកខេមបញ្ជាក់ថ្ងៃរៀបអាពាហ៍ពិពាហ៍របស់លោកតារាចម្រៀងឈ្មោះដើមប៉ុនសុណារិនត្រូវបានគេបង្ហើបឲ្យដឹងថាមានម្ចាស់ស្នេហ៍ថ្លឹមថ្លៃជាស្រីស្អាតម្នាក់ដែលជាអនិកជនខ្មែររស់នៅប្រទេសបារាំងនោះគឺស្រីស្អាតអូនកាដែលជាញឹកញាប់លោកខេម តែងតែជាយន្តហោះទៅជួបបណ្ឌលចាត់បើទោះបីជាតារាចម្រៀងថតរូបនេះមុំមាញឹកការងារសិល្បៈក្នុងស្រុកយ៉ាងណាក៏ដោយប៉ុន្តែនៅពេលត្រូវសួរថាពេលវេលាណាទៅលោកខេមត្រូវដឹកដៃអូនការៀបការនោះម្ចាស់បតស្រឡាញ់ស្រីមួយម៉ាត់ចិត្ត3រូបនេះបែរជាឆ្លើយយ៉ាងស្ទាក់ស្ទើរនិងបែបរដាក់រដាប់ទៅវិញតារាថនវ័យ35ឆ្នាំលោកខេមថ្លែងថាអូបងហើយម៉េចបានទៅសួរដារឿងនឹងទៅវិញ មិនដឹងថាខ្ញុំស្រឡាញ់គេឬគេស្រឡាញ់ខ្ញុំទេរឿងរៀបការនឹងបើថាឲ្យកំណត់ពេលវេលាជាក់លាក់ច្បាស់លាស់មិនទាន់អាចនិយាយបានទេប៉ុន្តែមិនយូរគឺអាចពី2-3ឆ្នាំទៀតនឹងហើយបើខ្ញុំរៀបការខ្ញុំនឹងហៅបងឯងអ្នកយកព័ត៌មានមុនគេព្រោះអត់មានអីត្រូវលាក់បាំងទេខ្ញុំក៏មិនដាល់គិតថាការប្រពន្ធទៅខ្លាចធ្លាក់កូនអីដែរនោះទេគឺមិនដាល់គិតអញ្ចឹងសោះ ប៉ុន្តែខ្ញុំរងចាំពេលវេលាសំស្របណាមួយសិនខេមធ្លាប់មានសង្ស័យជាតារាសម្ដែងស្រីស្អាតសាច់សខ្ចីដោយបណ្ឌលជ័យម្នាក់ដែលមានស្រុកកំណើតនៅខេត្តកំពតប៉ុន្តែបានចែកផ្លូវគ្នាវិញហើយអ្នកចម្រៀងថតរូបនេះក៏ភ្ជាប់ស្នេហ៍ជាមួយស្រីកាដែលរស់នៅប្រទេសបារាំងហើយត្រូវក្រុមគ្រួសារទាំងសងខាងដឹងឮទៀតផង ជាញយញយគេឃើញខេមទៅដល់លេងនៅបារាំងដោយមិនមានតេតងការជឿងសម្ដែងឡើយប៉ុន្តែខេមបានលាក់បាំងគូស្នេហ៍ថ្មីចិត្តឆឹងនិងមិនដែលហ៊ានបណ្ដើរគ្នាជាចំហឡើយហើយខណៈដែលជំងឺ COVID-19 កំពុងផ្ទុះនេះខេមបានលុបចោលគម្រោងទៅលេងនៅបារាំងនិងការចេញទៅជ្រៀងសម្ដែងនៅអាមេរិកអំឡុងខែសីហាឆ្នាំ2020ខាងមុខនេះផងដែរខេមបន្ថែមថា ខ្ញុំមិនតាន់មានគម្រោងចេញទៅបារាំងទៀតទេហើយផែនការខ្ញុំទៅជិះរឿងសម្ដែងនៅអាមេរិកនៅខែសីហាឆ្នាំ2020ហ្នឹងក៏ត្រូវបានលុបចោលវិញដែរព្រោះជើងហោះហើរគេបាត់អស់ហើយចំពោះជំងឺ COVID-19 នេះខ្ញុំត្រូវបានគេលុបការប្រគំតន្ត្រីចោលច្រើនដែរហើយសួរថាខ្ញុំស្ដាយឬអន់ ខ្ញុំប្រកាសជាស្ដាយព្រោះបាត់បង់ប្រាក់ចំណូលប៉ុន្តែខ្ញុំគាំទ្រវិធានការថ្នាក់ដឹកនាំដែលទប់ស្កាត់ការឆ្លងជំងឺនេះ ព្រោះបើបើកឲ្យនៅមានការជួបជុំគ្នាទៀនយើងជាតារាអញ្ចឹងតែងតែមានបងប្អូនមកស្វាគមន៍ហើយមិនដឹងថាយើងជាតារានឹងចម្លងទៅឲ្យបងប្អូនឬបងប្អូនចម្លងមកឲ្យយើងវិញទេព្រោះមើលមិនឃើញដូចគ្នាក្រៅពីមិនទាន់កំណត់ថានឹងត្រូវដឹកដៃអូនកាចូលរោងការនៅពេលណានោះខេមក៏បានឲ្យដឹងដែរថាបន់ចូលឆ្នាំខ្មែរកន្លងមក ទោះជាលោកមិនបានត្រៀមចេញទៅសម្ដែងច្រៀងរាំនៅទីណាមែនប៉ុន្តែលោកបានចេញបទចម្រៀងប្រពៃណីខ្មែរចំនួន3បទក្នុងនោះមានបទទោលនិងបទឆ្លងឆ្លើយជាមួយមាសសុខសុភាផងដែរតារាចម្រៀងថតរូបនេះថានៅថ្ងៃបុណ្យចូលឆ្នាំខ្មែរពួកមិនមានគម្រោងចេញទៅដើរលេងកំសាន្តនៅទីណាទេគឺនៅតែផ្ទះព្រោះបើទៅឆ្ងាយក៏មានអារម្មណ៍មិនល្អដោយសារ COVID-19នេះដែរប៉ុន្តែលោកថានឹងចេញច្រៀងរាំតាមឆាកតន្ត្រីនៅប៉ុស្តិ៍ទូរទស្សន៍ធម្មតាព្រោះស្ថានីយ៍មិនអោយអ្នកទស្សនាចូលនោះទេ